បងប្អូនមានអីឆ្ងល់អត់បងប្អូនបងប្អូនមានអីឆ្ងល់អត់មិនឆ្ងល់ឡើយបងប្អូនបើយើងមើលគិតទៅការឈឺចាប់ហ៎បងប្អូនបើនិយាយពីកោះត្រល់កម្ពុជាក្រោមតែគេទៅវាយោបានអញ្ចឹងណាវាឈឺចាប់មែនអត់ប៉ុន្តែឆ្ងល់មេដឹកនាំយើងខ្មែរយើងហេតុនឹងតែដឹងគុណគេធ្វើស្តូបមិត្តភាពកម្ពុជាវៀតណាមអីចឹងទៅហើយធ្វើរបកាច់ចុះស្អីហាហើយគេយកទឹកដីរបស់យើងអត់គិតខ្វល់ទេអីទេនៅមិត្តភាពទៀតហាគិតអីមានដឹកនាំយើងស្តូបវៀតណាមអីគេមិត្តភាពវៀតណាមអីចឹងហាហើយទីផ្សេងផ្សេងគេជួយខ្មែរមកកណោណាជួយខ្មែរគេមិនដែលធ្វើស្តូបអីណាច្រើនញីញ៉ៃគ្រប់ខេត្តគ្រប់ក្រុងឯងនេះនេះចាំមិនក៏វៀតណាមមិនតម្រូវឲ្យជើងធ្វើច្រើនទេយកលុយអាធ្វើស្តូបនឹងទៅធ្វើអីប្រយោជន៍ប្រជាជនវាល្អជាងអីទីខ្មែរយើងបាត់បង់ច្រើនទៅលើវៀតណាមណាអាម៉ៃកម្ពុជាក្រុងអាកោះត្រល់មិនបងជ្រើណាយើងទៅធ្វើដឹងគុណគេបកាច់យោស្អីមិត្តភាពបកាច់យោស្អីបើវាយោទឹកដីយើងណាហីបើសុំតែឲ្យទឹកដីយើងមកវិញបាទសុំដឹងគុណដល់មិត្តភាពហាគេចេះតែយោពីយើងទៅហើយយើងនៅដឹងគុណគេទៀតណាគិតមើលមើលបងអូនសុំមានងំយើងកុំភ្លើតែដឹងគុណបកាច់ជួយវាយូទឹកដីយើងមកកណោហើយណាអត់ចេះឈឺឆ្អែលទេហើយហាទៅបីចំនួនណាតែបាត់បង់ទឹកដីចាក់ក្រោយនោះវាអត់ឈឺឆ្អែលទេអីតែធ្វើស្តូបបកាច់ជួយស្អីហាខ្វះណារោអានណាស់ទៅអអាមេរិកមកកណោមិនបកាច់រាប់អានហាអាមេរិកគេរាប់អានយើងអត់ដែលចង់បានផលប្រយោជន៍ពីយើងទេអើគេទៅនៅប៉ៃអឺរ៉ុបនោះបើយីគេយកទឹកដីយើងក៏គេមិនយកបរិយទឹកដីវាមកដល់នេះមកដល់អាស៊ីនេះដែរនេះទៅរាប់អានអាខ្លែងហ្នឹងចង់បានទឹកដីយើងរហូតហ្នឹងហីតាគិតមើលទៅដឹងគុណបកាច់ជួស្អីទេអញចង់ថាទេបាទខ្ជិលយីជឿ